nay tụi anh đi á ngày nay cứ nhom vơi đầm nà từ Auckland về nhí à lỡ đã tam phớ rồi lỡ nhom chi mà đo thông career đi chén tiếp tiếp nào ông kia đừng khơi đông tụi con à lỡ nhom chi làm cho chân nào đó là chi làm cho chân nào chấn dương mơ đông tụi con khơi cho chậm bay lại một bên nhom một hai cho bác đi vậy tới nữ thông career nữa nhom club vlog nhom bị mốn á ca khai gì là gì á cứ nhom tập kê nữ thông careerNow's your last chance. No, it's okay. Fine. You want to stop? No, it's okay. À lỡ nhom đang pa town đi hái. Nhom thử chlong cắt à viên là hao than nó phải chỉ 90 phút. Chẳng bạn à tới đó town một tiệt chẳng á chứ đám qua xua chong chô tục tới cái chỗ hai đi cả chong cày tới chlong cắt lại nó cứ không miên tục tới không miên phế không miên phum không miên ai tiếng ở. Chẳng dương phải chỉ 90 phút vậy vậy.ไอ้อันตรองบางเอาเบียนปัญหาเอาเบียนชีวิตเจอไงเดี๋ยวเนี่ยเดิมเคยนุ่มตะเกาะดังปู 107 กิโลเมตรถึงท็อปปอลมาร้อยมาร้อยปั๊บกิโลเตี้ยตะดาวทางโปทางโปนั้นคือเบียนบังถมสะอาดเต้นพี่เฉยยมเต้นนั้นยมยำไอ้นุ่มจิตหมดบังนั่งไงโหยังเต้นพี่พิษอาดจำเป้ตะดาวทางโปอย่างยมเบียนมาดองเตี้ยอะไรดองเบียนมือยังคลับจอบนั่นเล
ចូលដល់វាលហោឋានរបស់គ្នាគេហៅ Desert Road ខ្មែរយើងប្រែចំវាលហោឋានអញ្ចឹងតែខ្ញុំបញ្យល់មុនហ្នឹងអញ្ចឹងវាមិនលហោឋានទេអ្វីដែលយើងគិតដូចនៅម្ដងពួក Middle East អីទេខ្ញុំធ្លាប់ទៅឈប់នៅណាស់ឈប់ថតរូបឈប់អីឡើងស្ងួតរើបើមានទឹកអីទេឥឡូវយើងចូលបណ្ដាបណ្ដាអើយ It's not like the Middle East desert because it's high and cold and the winds sweep through the sand all between the mountains so not much vegetation can grow yeah and then គេហៅ desert road នឹងព្រោះឯតំបន់ហ្នឹងខ្ពស់យើងជិះឡើងទួលកាន់តែខ្ពស់ទៅខ្ពស់ទៅឡើងខ្លាំងហ្មងតែពេលខ្ពស់ហើយវាស្ងួតខ្លាំងហើយវាត្រជាក់ខ្លាំងវាត្រជាក់ជាងតំបន់ខាងក្រោមដូចយើងឡើងទួលអញ្ចឹងអ្នកអរគុណឡើងកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅវាអស់ទឹកអស់អីហើយអត់មានអាចមានតំណាំមិនដោះបានទេតែខ្ញុំធ្លាប់ជិះនៅហ្នឹងវាមិនមែនថាអត់មានតំណាំសត្វទេវាមានអាដៅបាឡាបាឡាហ្នឹងវាមិនដូចតំបងវាដូចព្រៃបាឡាណាឥឡូវយើងចូលនេះផ្លូវដល់កោអានេះជិះចុះ400ម៉ែត្រ100មីត្រពណ៌ហ្នឹងអានដល់មីត្រ2 desert road they're already on the desert road the vegetation and this scenery will just start to naturally develop now ឥឡូវនេះអត់មាននៅឃើញពណ៌បៃតងតាមដងផ្លូវឡើយទេអឺតិចទៀតយើងនេះហែងតិចទៀតយើងទៅដល់ហើយយើងកាត់តទៅដល់ហើយខ្ញុំបញ្ជាក់បន្តបន្តិចបើសិនជាអ្នកនរគ្នាមកលេងខុងការីរ៉ូហ្នឹងអាចនៅអូតែលហ្នឹងហើយនៅតំបន់ហ្នឹងសម្បូរកន្លែងដើរលេងទេអ្នកនរគ្នាដើរលេងហ្នឹងគឺ hiking យើង hiking ដើរជុំវិញភ្នំឬក៏យើង hiking ឡើងលើភ្នំខុងការីរ៉ូហ្នឹងហ្មងអឺដូចជាអត់ប្របាឯងដូចជាហៃដើរតែ4ម៉ោងទេដើរហៃគីងដើរឡើងខ្ញុំតែ4ម៉ោងទេខ្ញុំអត់បានដើរឯកាលហ្នឹងព្រោះការខ្ញុំមកហ្នឹងគឺខែតែតកឲ្យតកធ្លាក់ខ្លាំងមែនតើហើយឡានខ្ញុំអត់មានអាកង់សម្រាប់ជិះលើតកហើយអត់មានចង្វាក់ដើរដល់ពេលយើងទៅយើងខ្លាចដល់ហើយគេអត់រេកមែនដល់យើងជិះវាខ្លាចមានគ្រោះថ្នាក់និយាយទៅអឺបើយើងមកខែ30យើងអាចឡើងទៅលើបានឯងមើលភ្នំតកអីចឹងណានៅនិយាយទៅវាធំហ្មងចឹងយើងជិះមកឃើញវាហ្មងនោះតកអត់ហ្នឹងច្បាស់ហ្នឹងច្បាស់មែនតើហើយថ្ងៃនេះអត់សំទុំទេអាការថ្ងៃខ្ញុំទៅលេងយូរផ្លែមើលហើយអូសំទុំរហូតនេះឃើញឯងអ្នកនេះឃើញតំណាំតាមសងខាងផ្លូវហ្នឹងចាប់ដើមវាប្រែប្រួលហើយស្មៅវិញហ្នឹងក៏ស្ងួតស្ងួតរើអញ្ចឹងណាតិចទៀតយើងក៏ដល់កណ្ដាលទៀតកណ្ដាលផ្លែកកណ្ដាលអឺឃើញកណ្ដាលស្ងួតខ្លាំងអត់មានអីទេមានតែនេះអាកិសនីគេហ្នឹងលោកអាខ្សែអាគេតម្លើងបាក់ប្រុសខ្សែអាកិសនីតែឡើងយើង What is the speed limit here? 100 but not doing it. Speed limit here គឺ100គីឡូម៉ែត្រក្នុងមួយម៉ោងកាលមុនខ្ញុំនិយាយ100ឲ្យបានបញ្ជាក់បងនោះគាត់ច្រឡំថា100ម៉ាយhey yeah. គាត់នៅអាមេរិកហើយគាត់គិតថាម៉ាល់តែអស់គ្នាមានតែអាមេរិកជាខុសគេប្រើម៉ាល់ប្រើផោនប្រទេសផ្សេងផ្សេងគេអាចមានប្រើអាហ្នឹងគេប្រើគីឡូម៉ែត្រគេប្រើសង់ទីម៉ែត្រគេប្រើគីឡូក្រាមគេប្រើក្រាមគេអាចមានដោយអាមេរិកប្រើផោនប្រើអីណាឯខុសគេសូម្បីតែអង់គ្លេសក៏គេប្រើ metric ដែរគេប្រើគីឡូក្រាមគីឡូម៉ែត្របងមួយនេះឡើងទៀបអ្នកឲ្យឃើញហ្នឹងខ្លាំងទៀតចាំមើលតែបើឥឡូវយើងនៅក្រមឡើយបងប្អូនយើងអត់តោះជិះដល់ខ្ពស់ហាភ្នំតកកផ្លូវរហោឋានហ្នឹងខ្ពស់ហ្នឹងអ្នកឲ្យឃើញមានតែស្មៅស្ងួតស្ងួតរឹងរឹងអញ្ចឹងណាអត់ទឹកហ៎ហើយភ្នំតកក Another. There's Mount Naurahoi and Mount Tongariro down a bit further on. Really? It's not this one, Tongariro? No, that's Ruapehu. Oh. Oh, God. You have to tell everyone now. Yeah. Mount, what? Ruapehu. Oh. Ah, Phnom, the young Khơi, this is Phnom Ruapehu. Oh, dear man. Phnom Tongariro. Phnom Tongariro, that's got me in the park. I'm going to go to the young Khơi. I'm going to go to the young Khơi. I'm going to go to the young Khơi.ខ្ញុំឃើញខ្ពស់ហើយមានធំអញ្ចឹងខ្ញុំស្មានតែធំការីរ៉ូព្រោះនៅម្ដុំហ្នឹងធំការីរ៉ូគឺធំជាងគេព្រោះយើងមើលឃើញវាតាំងពីចម្ងាយហ្នឹងហើយឥឡូវចាប់ដើមជិះរៀងឡើងមកផ្លូវតាមមុខគឺ
ชบลานสตับสมาเลยปลาปลาเอาเมียนไอ้นั่นเลย